មានបងប្អូនខ្លះកំពុងតែបារម្ភខ្លាំងតែទៅជាមួយនឹងការដែលកាន់ឬក៏រក្សាតម្លៃមាសនៅក្នុងតម្លៃ$600នៅក្នុងបញ្ជីនៅខ្លះ$580ខណៈនៅក្នុងពេលបច្ចុប្បន្នយើងឃើញថាគាត់ខាតជាង$100ប្រសិនបើគាត់លក់រឿងដែលគាត់បារម្ភខ្លាំងប៉ុណ្ណឹងគឺតើមានចុះថោកជាងនឹងទៀតអត់មែនទេទៅធម្មតាអ្នកដែលគាត់ចូលទៅក្នុងតម្លៃខ្ពស់យើងឃើញគាត់រំពឹងអំពីផលចំណេញក្នុងរយៈពេលឆាប់ធម្មតានៅពេលតម្លៃខ្ពស់យើងឃើញថាមានការតាក់ទាញមានការភ្ញាក់ផ្អើលច្រើនដូចតែខ្ញុំជម្រាបជូនបងប្អូនណាសូម្បីតែរឿងកម្លាំងក៏គេលេងអំពីតម្លៃមាសដែរជាងតម្លៃមាសដែលបងប្អូនចូលទិញនឹងងាយធ្លាក់នៅក្នុង supportive ឬក៏ធ្លាក់នៅក្នុង correction មួយមុនការឡើងមកវិញរបស់វាបច្ចុប្បន្នគឺជាតម្លៃសន្សំនៅក្នុងការដែលយើងចង់បានផលចំណេញនៅក្នុងរយៈពេលវែងឬក៏មធ្យមណាមួយបើសិនជាបងប្អូនចង់បានប្រាក់មកវិញហើយមិនទាន់មានការប្រញាប់ទេបងប្អូនអាចប្រឈមជាមួយនឹងការខាតតែបើសិនបងប្អូនមានការប្រញាប់ប្រាក់បងប្អូនអាចលក់នៅក្នុងចំនួនខ្លះទៅតែបើសិនជាបងប្អូនមិនធ្វើការប្រញាប់ប្រាក់ទេបងប្អូនទុកទៅនៅក្នុងឆ្នាំ2027ឬក៏ត្រឹមតែចុងឆ្នាំ2026បងប្អូននឹងឃើញរូបភាពប្លែកទាក់ទងជាមួយនឹងតម្លៃមាសនៃការឡើងមកវិញយើងមានរឿងគួរឲ្យចាប់អារម្មណ៍ទាក់ទងជាមួយនឹងប្រទេសឥណ្ឌាដែលគាត់យកទ្រព្យយកមាសខ្លាយជាទ្រព្យបញ្ចាំសម្រាប់ពលរដ្ឋទូទៅបន្ទាប់ពីរដ្ឋាភិបាលរបស់ប្រទេសឥណ្ឌាចាប់ផ្ដើមរឹតបន្តឹងទាក់ទងជាមួយនឹងការតបប្រាក់កម្ចីដែលមិនមានទ្រព្យបញ្ចាំកាលពីមុនមាសគ្រាន់តែជាទ្រព្យសន្សំដែលគេសន្សំយកប្រាក់ចំណេញតែឥឡូវមាសកំពុងតែខ្លាយទៅជាទ្រព្យបញ្ចាំនៅក្នុងប្រទេសដែលប្រើប្រាស់មាសច្រើនបំផុតគឺឥណ្ឌានិន្នាការនេះគឺល្អសម្រាប់មាសហើយក៏វាស្ថិតនៅក្នុងនិន្នាការដែលនឹងធ្វើឲ្យតម្លៃមាសកើនឡើងដែរមានបងប្អូនខ្លះកំពុងតែបារម្ភខ្លាំងតែទៅជាមួយនឹងការដែលកាន់ឬក៏រក្សាតម្លៃមាសនៅក្នុងតម្លៃ$600នៅក្នុងបញ្ជីនៅខ្លះ$580ខណៈនៅក្នុងពេលបច្ចុប្បន្នយើងឃើញថាគាត់ខាតជាង$100ប្រសិនបើគាត់លក់រឿងដែលគាត់បារម្ភខ្លាំងប៉ុណ្ណឹងគឺតើមានចុះថោកជាងនឹងទៀតអត់មែនទេទៅធម្មតាអ្នកដែលគាត់ចូលទៅក្នុងតម្លៃខ្ពស់យើងឃើញគាត់រំពឹងអំពីផលចំណេញក្នុងរយៈពេលឆាប់ធម្មតានៅពេលតម្លៃខ្ពស់យើងឃើញថាមានការតាក់ទាញមានការភ្ញាក់ផ្អើលច្រើនដូចតែខ្ញុំជម្រាបជូនបងប្អូនណាសូម្បីតែរឿងកម្លាំងក៏គេលេងអំពីតម្លៃមាសដែរជាងតម្លៃមាសដែលបងប្អូនចូលទិញនឹងងាយធ្លាក់នៅក្នុង supportive ឬក៏ធ្លាក់នៅក្នុង correction មួយមុនការឡើងមកវិញរបស់វាបច្ចុប្បន្នគឺជាតម្លៃសន្សំនៅក្នុងការដែលយើងចង់បានផលចំណេញនៅក្នុងរយៈពេលវែងឬក៏មធ្យមណាមួយបើសិនជាបងប្អូនចង់បានប្រាក់មកវិញហើយមិនទាន់មានការប្រញាប់ទេបងប្អូនអាចប្រឈមជាមួយនឹងការខាតតែបើសិនបងប្អូនមានការប្រញាប់ប្រាក់បងប្អូនអាចលក់នៅក្នុងចំនួនខ្លះទៅតែបើសិនជាបងប្អូនមិនធ្វើការប្រញាប់ប្រាក់ទេបងប្អូនទុកទៅនៅក្នុងឆ្នាំ2027ឬក៏ត្រឹមតែចុងឆ្នាំ2026បងប្អូននឹងឃើញរូបភាពប្លែកទាក់ទងជាមួយនឹងតម្លៃមាសនៃការឡើងមកវិញខ្ញុំចង់ជំរាបជូននៅរំលឹកបងប្អូនណានៅក្នុងពេលបច្ចុប្បន្នសញ្ញានៃការកើនឡើងមាសកាន់តែរឹងមាំទៅហើយរឹងមាំបន្ថែមហើយអ្វីដែលបងប្អូនកំពុងតែឃើញនៅក្នុងពេលបច្ចុប្បន្នវាគ្រាន់តែជា correction របស់មាសទេបើតាមរបាយការណ៍ដែលយើងធ្លាប់បានយកមកជជែកគ្នារបស់វិទ្យាស្ថានហិរញ្ញវត្ថុដ៏ធំហើយធនាគារកណ្ដាលក៏ពឹងផ្អែកទៅលើស្ថិតិរបស់គេដែរស្ថាប័ន OMFIF ក៏បានបង្ហាញថាតួលេខនៃធនាគារកណ្ដាលបង្កើនចំនួនទិញមាសឬក៏ចាប់ដើមយកមាសមកបង្កល់ធ្វើជាទ្រព្យសម្បត្តិដើម្បីទប់ស្កាត់នៅហានិភ័យនិងភាពមិនប្រកបប្រជានៅសេដ្ឋកិច្ចនឹងវាកើនឡើងរហូតដល់ទៅ 45% នៃធនាគារជុំវិញពិភពលោកក្នុងនោះយើងក៏ឃើញដែរយើងឃើញលទ្ធផលជាក់ស្ដែងយើងឃើញថាមានការបញ្ជាទិញពីធនាគារធំបើប៉ូឡូនេះគឺទិញដល់រហូតដល់ទៅ82តោនប្រទេសចិនទិញរហូតដល់រយៈពេល20ខែជាប់គ្នាគឺ15តោនហើយក៏មានបណ្ដាប្រទេសផ្សេងៗសូម្បីតែទូគីដែលធ្លាប់តែលក់មាសក៏ទិញចូលមកវិញដែរហើយបណ្ដាប្រទេសនៅក្នុងសម្ព័ន្ធ BRICS ចាប់ផ្ដើមរឹតបន្តឹងឬក៏ចាប់ផ្ដើមសម្លឹងទៅលើគោលនយោបាយទៅសស្ដំរបស់ពិភពលោកផ្សេងគ្នាអញ្ចឹងភាពរឹងមាំរបស់មាសនៅតែបន្តកើនបើទោះបីជាបងប្អូនខ្លាំងថាឃើញមាសរបស់ប្រទេសរុស្ស៊ីធ្លាក់ចុះប្រទេសរុស្ស៊ីកំពុងមានសង្គ្រាមការដោះដូរមាសការលក់មាសពីស្ថាប័នមួយទៅស្ថាប័នមួយពីការលក់មាសពីប្រព័ន្ធរដ្ឋរបស់ប្រទេសរុស្ស៊ីទៅវិស័យឯកជនឬក៏ប្រព័ន្ធរដ្ឋទៅប្រព័ន្ធរដ្ឋហ្នឹងគឺជារឿងសាមញ្ញទេរបស់រុស្ស៊ីអញ្ចឹងมันមានជាបញ្ហាអីនោះទេសម្រាប់នៃការបារម្ភថាតម្លៃមាសអាចនឹងមានបញ្ហាសូម្បីតែការពិភាក្សាធំឥឡូវចាប់ផ្ដើមមានសិទ្ធិនិយមខ្ពស់យើងរងចាំតែការកែប្រែគោលនយោបាយរបស់សហរដ្ឋអាមេរិកទេរួមជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមិនថាការកែប្រែគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទោះបីជាមានការដំឡើងអត្រាការប្រាក់ក្តីឬក៏មានការកាត់បន្ថយអត្រាការប្រាក់ក្តីបើសិនមកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកពិតជាដើរបញ្ច្រាស់នៅអ្វីដែលរដ្ឋាភិបាលឬក៏អ្វីដែលរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកគាត់បានសម្រេចចិត្ត
យើងនឹងឃើញតម្លៃមាសកើនឡើងដោយដែលធ្លាប់បានកើនឡើងនៅក្នុងឆ្នាំ2022ដូចគ្នានឹងឯងឥឡូវយើងចូលមកដល់រឿងរបស់ប្រទេសឥណ្ឌាបន្តិចឥឡូវបច្ចុប្បន្ននេះមាសខ្លាចទៅជារបស់សម្រាប់ក្នុងការប្រើប្រាស់នៅក្នុងគ្រាអាសន្នរបស់សេដ្ឋកិច្ចឥណ្ឌាយើងដឹងណារយៈចុងក្រោយហ្នឹងឥណ្ឌារដ្ឋបិទខ្លាំងណាស់តទៅជាមួយនឹងការផ្អាកស្នើសុំឲ្យប្រជាពលរដ្ឋរបស់ខ្លួនផ្អាកទិញមាសរយៈពេល1ឆ្នាំហើយរដ្ឋាភិបាលរបស់ប្រទេសឥណ្ឌាហ្នឹងក៏ចាប់ផ្ដើមបញ្ចេញសាច់ប្រាក់ដុល្លារចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែរបន្ទាប់ពីវិបត្តិធម្មពលវាបានកើតឡើងទោះបីជានៅក្នុងពេលបច្ចុប្បន្ននេះវិបត្តិធម្មពលនៅតែបន្តណាឬក៏យើងឃើញថាវាចុះតម្លៃប៉ុន្តែមែនតើទៅអាភាពនៅពីក្រោយខាងខ្នងនៃការកាត់ផ្ដាច់នៃសង្វាក់ផលិតកម្មនិងការផ្គត់ផ្គង់វានៅតែដដែលទេព្រោះថាវាធ្លាក់ដោយសារតែប្រទេសចិនបានកាត់បន្ថយនៃការបញ្ជាទិញប្រេងរហូតដល់ទៅ5លានបារ៉ែលនៅក្នុងមួយថ្ងៃដែលកន្លងមកប្រទេសចិនប្រើប្រេងប្រហែលជា10ទៅ11លានបារ៉ែលចិនធ្វើបែបនេះគឺដើម្បីការពារតម្លៃផលិតដើមរបស់ខ្លួនមកក្នុងការដែលចិនគាត់ទប់ស្កាត់អស់ហើយគាត់បញ្ចេញស្តុកប្រេងរបស់គាត់អស់ហើយឬក៏វិស័យធម្មពលរបស់គាត់គឺធម្មពលបៃតងរបស់គាត់មិនអាចទប់ស្កាត់ទេចិនងាកត្រឡប់មកបញ្ជាទិញប្រេងនៅក្នុងតម្លៃថ្លៃមកវិញណាក្នុងតម្លៃបច្ចុប្បន្នតម្លៃប្រេងនឹងឡើងថ្លៃមកវិញហើយអញ្ចឹងបណ្ដាប្រទេសមួយចំនួនក៏នៅតែជាបញ្ហាដែរអញ្ចឹងប្រទេសឥណ្ឌានៅក្នុងពេលបច្ចុប្បន្ននេះមានបានដើរតួយ៉ាងសំខាន់ជួយទៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌានៅពេលដែលសេដ្ឋកិច្ចកំពុងតែជួបនៅវិបត្តិអតិផរណាដូចដែលខ្ញុំជំរាបនៅពេលដែលសេដ្ឋកិច្ចលំបាត់រដ្ឋាភិបាលអាចនឹងចាក់បញ្ចូលសាច់ប្រាក់ឬក៏ទម្លាក់អត្រាការប្រាក់បើសិនបើមិនមានផលប៉ះពាល់ពីផ្នែកខាងក្រៅទេប៉ុន្តែបើសិនជាសេដ្ឋកិច្ចលំបាកដោយសារតែអតិផរណាកើនឡើងខ្ពស់ណារដ្ឋាភិបាលត្រូវបង្ខំចិត្តក្នុងការរដ្ឋបិទការផ្ដល់ប្រាក់ចំណូលរបស់ប្រជាពលរដ្ឋធ្លាក់ហើយការរដ្ឋបិទប្រាក់ចំណូលពីរដ្ឋាភិបាលឬក៏កម្ចីពីរដ្ឋាភិបាលហ្នឹងកើនឡើងមកទៀតហើយចំណូលដែលគាត់រកខ្លួនឯងក៏ពិបាកអញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះឥណ្ឌាបានរដ្ឋបិទទៅលើការផ្ដល់ឥណទានប្រាក់កម្ចីដើម្បីទប់ស្កាត់ឥណទានខូចហើយសម្រាប់អ្នកដែលខ្ចីដែលគ្មានទ្រព្យប្រចាំគឺអាចខ្ចីបានដែរតែគួរឲ្យរឿងគួរឲ្យភ្ញាក់ផ្អើលគឺពលរដ្ឋឥណ្ឌាបច្ចុប្បន្ននេះកំពុងតែទទួលបានសំណាងតាមរយៈការសន្សំមាសរបស់ពួកខ្លួនជាមធ្យមពលរដ្ឋឥណ្ឌាអាចមានមាសជាទឹកប្រាក់ណាក្នុងមួយគ្រួសារអាចមានប្រមាណជា$10,000នៃតម្លៃមាសដែលខ្លួនមានហើយបើយើងប៉ាន់ប្រមាណអំពីមាសរបស់ពលរដ្ឋឥណ្ឌាដែលកំពុងតែកាន់កាប់តាមរយៈគ្រឿងអលង្ការហ្នឹងមានប្រមាណជា25,000ទៅ35,000តោនតួលេខនេះស្ដាប់មកសម្បើមភ្ញាក់ផ្អើលបងប្អូនខាងនេះច្រើនណាស់ហើយបើប៉ាន់ប្រមាណជាទឹកប្រាក់គឺរហូតដល់ទៅ$5 trillionបងប្អូនអាច research បន្ថែមនៅតួលេខដែលខ្ញុំជំរាបជូនណាខ្ញុំបានផ្ទៀងផ្ទាត់តួលេខនឹងច្រើនដងហើយព្រោះឃើញវាច្រើនពេកអញ្ចឹងពលរដ្ឋឥណ្ឌាក៏ច្រើនដែរអញ្ចឹងចំនួនតួលេខនឹងតាមរយៈគ្រឿងអលង្ការវាអាចស្ថិតនៅក្នុងកម្រិតហ្នឹងតែទៅជាមួយនឹងការយកទ្រព្យដែលជាមាសហ្នឹងយកទៅបញ្ចាំងបានធ្វើឲ្យឥណទានដែលផ្ដល់តាមរយៈគ្រឹះស្ថានឥណទានផ្សព្វផ្សាយបីទទួលប្រចាំមាសឬក៏ទទួលផ្ដល់ប្រាក់កម្ចីតាមរយៈការដាក់មាសជាទ្រព្យប្រចាំដូចយើងយកដាក់ផ្ទះដាក់អីហ្នឹងជាមួយនឹងអត្រាការប្រាក់ថេររបស់គេហ្នឹងគឺកើនឡើងរហូតដល់ទៅ125% នៃកម្ចីដែលពួកគាត់ត្រូវការយកមកដោះស្រាយបញ្ហាជីវភាពបើកអាជីវកម្មខ្នាតតូចនិងជួយទៅដល់រឿងរ៉ាវនៃកសិកម្មយ៉ាងណាពលរដ្ឋឥណ្ឌាធ្វើកសិកម្មច្រើនហើយរដ្ឋដែលមានអនុទានខ្ពស់ជាងគេគឺមាន5រដ្ឋហើយរដ្ឋនាំមុខជាងគេគឺរដ្ឋថ្មិលបងប្អូនធ្លាប់ស្គាល់ពាក្យថ្មិលណាតាមីលណាឌូហើយខ្មែរយើងហៅថាថ្មិលជាជនជាតិថ្មិលហ្នឹងគាត់ទទួលឥទ្ធិពលព្រហ្មញ្ញសាសនាក្រោយគេបន្តិចហើយបន្តមកទៀតនៅពេលដែលការផ្សព្វផ្សាយពុទ្ធសាសនាទៅដល់ពួកគាត់រៀងរឹងទៅទាំងអញ្ចឹងពីដើមអ្នកដែលមិនមានសាសនាដូចអ្នកមិនសូវចូលសាលាអញ្ចឹងឥឡូវពាក្យអ្នកមិនសូវចូលសាលានៅក្នុងពេលបច្ចុប្បន្នហ្នឹងគេមិនប្រើតែវាជាពាក្យរើសអើងណាសាសនាពីដើមមានទូនាទីជាសាលាហើយបន្ទាប់ពីសាសនាទើបមានសាលាអប់រំអញ្ចឹងនៅពេលដែលប្រើពាក្យប្រមាថការទានណាមួយខ្មែរយើងច្រើនតែចំណាំគេថ្មិលមានថាអត់សាសនាថ្មិលដែលគាត់ទទួលបានសាសនាតិចវាមានតែភាពស៊ីវិល័យរបស់គាត់វាយឺតយ៉ាវឬក៏អ្នកណាដែលរៀងងឹតងងគេហៅថាអត់ចូលសាលាអញ្ចឹងតែហ្នឹងគឺជាពាក្យប្រមាថឬអើងបែបហ្នឹងអញ្ចឹងទៅណាអញ្ចឹងមិនពាក្យថាថ្មិលហ្នឹងអាក្រក់អីទេសូមបញ្ជាក់ណាហើយមានជនជាតិថ្មិលកំពុងតែរស់នៅហើយកំពុងតែបង្កើនផលហើយមានការរីប៉ាយតាមបណ្ដាប្រទេសជាច្រើនស្រីលង្កាក៏មានថ្មិលសង្ហបុរីក៏មានជនជាតិថ្មិលផងដែរងាកមកមាសយើងវិញអញ្ចឹងការបញ្ចាំមាសដែលជាទូទៅមាសបើសិនជាមានការឡើងខ្លាំងទេមាសអាចធ្វើតែការឡើងតែក្នុងល្បាក់2% ទៅ 10% នេះឥឡូវបានខ្លាយទៅជាទ្រព្យមួយសម្រាប់ពលរដ្ឋឥណ្ឌាយកទៅដោះស្រាយក្នុងបញ្ហាសេដ្ឋកិច្ចហើយក៏វាជា
កលឹះក្នុងការដោះស្រាយបញ្ហាសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌាដែរអញ្ចឹងមាសនៅក្នុងទីផ្សាររបស់ប្រទេសឥណ្ឌាដែលគ្រប់គ្រងដោយពលរដ្ឋនឹងស្មើនឹង 88% នៃ GDP ព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍បែបនេះគឺជាព័ត៌មានដែលល្អសម្រាប់តម្លៃមាសអានិន្នាការនៃការប្រើប្រាស់មាសឬក៏រូបិយបានពិតប្រាកដរបស់ពិភពលោកដែលគឺជាមាសហ្នឹងគឺនឹងបន្តការឡើងហើយសម្រាប់ការបារម្ភពីការធ្លាក់ចុះអំពីតម្លៃមាសហ្នឹងគឺជារូបភាពផ្នែកមួយផ្សេងទៀតខ្ញុំសូមជម្រាបជូនបងប្អូនថាចេះយើងមិនយើងបាននិយាយណា 45% នៃធនាគារកណ្ដាលជំនួយពិភពលោកបង្កើនការទុនមាសរបស់ខ្លួននៅក្នុងទ្រព្យសម្បត្តិរបស់ខ្លួនហើយសម្រាប់ប្រទេសចិនទិញមាស20ខែចុះគ្នា20ខែចិនតួលេខចិនមាសទិញដែលយើងឃើញ3តោន4តោនបូកមកបាន10ប្រមាណតោនឬក៏24តោនអីនេះមិនមែនជាតួលេខពិតប្រាកដទេពីព្រោះចិនមានតួលេខទិញមាសផ្លូវការផងក្រៅផ្លូវការផងរួមជាមួយនឹងការផលិតមាសខ្លួនឯងដែរដែលក្នុងពេលបច្ចុប្បន្នគេជឿជាក់ថាមាសរបស់ប្រទេសចិនអាចមានលើសពី 2000 តោនរហូតដល់ទៅ 5000 តោនពីព្រោះស្ថិតនៅក្នុងនិន្នាការនៃគោលនយោបាយសេដ្ឋកិច្ចផងនិងគោលនយោបាយភូមិសាស្ត្រផងដែរចឹងសម្រាប់អ្នកដែលគាត់ទិញមាសបារម្ភខាងមាសធ្លាក់ចុះភ័យយកទៅលក់ទាំងដែលខ្លួនមិនត្រូវការលុយហើយមើលទៅប្រទេសចិនទិញមាសមិនបានគិតអំពីតម្លៃវាឡើងឬក៏ធ្លាក់នោះទេពីព្រោះវាជាគោលនយោបាយយូរវែងដែលគេជឿជាក់ថានិន្នាការរបស់ពិភពលោកនឹងបែងចែកភូមិសាស្ត្រនឹងធ្វើឲ្យរូបិយប័ណ្ណរបស់ពិភពលោកធ្លាក់ចុះតើតើជាមួយនឹងព័ត៌មានសេដ្ឋកិច្ចតាមរយៈសំណួរនិងចម្លើយដែលខ្ញុំទទួលបានពីប្រិយមិត្តរបស់ខ្ញុំហើយខ្ញុំចង់ក្រោបសំណួរទី1បន្ទាប់ពីយើងទទួលបានការព្យាករណ៍អំពីសេដ្ឋកិច្ចយើងឃើញ ADB ព្យាករណ៍ពីសេដ្ឋកិច្ចរបស់យើង 4.1% ទៅ IMF ព្យាករណ៍ពីសេដ្ឋកិច្ចរបស់យើង 3% អញ្ចឹងប្រិយមិត្តគាត់សួរថាបើព្យាករណ៍ខុសគ្នាអញ្ចឹងតើយកមួយណាជាគោលតាមពិតតើជាមួយនឹងការវិតម្លៃសេដ្ឋកិច្ចរួមជាមួយនឹងការព្យាករណ៍អំពីសេដ្ឋកិច្ចនីមួយៗស្ថាប័នទាំង3ហ្នឹងផ្ដោតខុសគ្នាឧទាហរណ៍យើងនិយាយអំពីស្ថាប័នឯកជនមួយដែលឈ្មោះ Amro គាត់យកចិត្តទុកដាក់ទៅលើការវិតម្លៃទៅលើលំហូរទុននិងការវិនិយោគលំហូរទុនទាំងអស់ហ្នឹងគឺផ្ដោតទៅលើការវិនិយោគទៅវិញទៅមកនៅក្នុងតំបន់អាស៊ានអញ្ចឹងយើងអាចនិយាយអំពី macro សេដ្ឋកិច្ចនៅក្នុងកម្រិតមួយនៅក្នុងតំបន់របស់អាស៊ានអញ្ចឹងការវិតម្លៃហ្នឹងវាអាចទូជាងការវិតម្លៃរបស់ IMF សម្រាប់ IMF គឺផ្ដោតទៅលើហិរញ្ញវត្ថុនិងសេដ្ឋកិច្ចសកលជាពិសេសគឺអត្រាការប្រាក់ហានិភ័យធនាគារនិងប្រព័ន្ធធនាគារធៀបជាមួយនឹងអតិផរណាជាមួយនឹងគោលនយោបាយរូបិយហិរញ្ញវត្ថុរបស់ប្រទេសនីមួយៗអញ្ចឹងប្រសិនបើយើងនិយាយពី World Bank យើងនិយាយពី ADB IMF ផ្ដោតទៅលើភាគលម្អិតនៃ macro សេដ្ឋកិច្ចជាពិសេសគឺផលប៉ះពាល់ខ្លាំងដែលវាអាចកើតនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនៅក្នុងបណ្ដាប្រទេសក្រីក្រប្រទេសកំពុងអភិវឌ្ឍនិងប្រទេសដែលកំពុងអភិវឌ្ឍហើយបាននិយាយចំទៅគឺសេដ្ឋកិច្ចទូទៅវាប្រហាក់ប្រហែលនឹងអ្វីដែលបងប្អូនអាចមើលឃើញផ្ទាល់ភ្នែកអាហ្នឹងគឺយើងអាចមើលទៅ IMF មួយលំដាប់ទៀតគឺ World Bank ឆ្ងាយពី IMF បន្តិចហើយក៏ឆ្ងាយពី macro សេដ្ឋកិច្ចដែរគឺផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចដែលតភ្ជាប់ពីមួយទៅមួយការវិតម្លៃទៅលើធនធានអចលនទ្រព្យនិងផលប៉ះពាល់របស់សង្គមអញ្ចឹងតើតើជាមួយនឹងការវិតម្លៃរបស់ World Bank នៅពេលបើសិនជាវិតម្លៃល្អក៏វានៅក្នុងកម្រិតមួយមិនល្អខ្លាំងហើយទោះបើសិនជាវិតម្លៃមកទៀបនៅក្នុងកម្រិតមួយដែលមិនទៀបខ្លាំងដែរបើយើងនិយាយពី macro សេដ្ឋកិច្ចវាហាក់នៅឆ្ងាយបន្តិចព្រោះផ្ដោតទៅលើខ្សែសង្វាក់ដែលបន្តភ្ជាប់នៅក្នុងតំបន់អញ្ចឹងប្រទេសមួយអាចយោងប្រទេសមួយអញ្ចឹងតើតើជាមួយនឹង World Bank ដូចខ្ញុំជំរាបអញ្ចឹងបើសិនជាវិតម្លៃល្អក៏មិនល្អខ្លាំងហើយបើវិតម្លៃអាក្រក់ក៏មិនឲ្យបន្ទុកអាក្រក់ខ្លាំងដែរនិងមួយទៀតដែលយើងឃើញអាសាវិតម្លៃដែរគឺ ADB ល្អបំផុតសម្រាប់តំបន់អាស៊ីនៅពេលដែលគេវាស់ស្ទង់ឬក៏មើលរបាយការណ៍ឲ្យវាគៀកទៅដល់ macro សេដ្ឋកិច្ចគេមើលទៅ IMF និង ADB នឹងឯងបើសិនមកគេនិយាយពីតំបន់អាស៊ានណាអាស៊ាននិងអាស៊ីតែបើសិនជាទៅពិភពលោកគេមើល World Bank ឯងនេះគឺជាអ្វីដែលយើងអាចជម្រាបជូនបងប្អូនទូទៅលើនិន្នាការហើយសូម្បីតែការវិតម្លៃនៅការបញ្ចេញនៅរបាយការណ៍របស់ពួកគេហ្នឹងក៏វាខុសគ្នាដែរមានពេលវេលានិងការវិតម្លៃចេញហើយមានការអាប់ដេតថ្មីៗទៅចឹងទៅសំណួរទី2ដែលតភ្ជាប់គ្នាគឺតើតើជាមួយនឹងគោលនយោបាយរបស់ធនាគារធំជុំវិញពិភពលោកតើធ្វើម៉េចឲ្យជួយសេដ្ឋកិច្ចរបស់ពិភពលោកបាទមែនតើធនាគារធំទាំងអស់ហ្នឹងដូចជាអ្នកដើរតួជាអ្នកដែលចាក់ទឹកចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចយើងដូចត្រីចឹងហើយធនាគារទាំងអស់ហ្នឹងគឺជាអ្នកដែលដកទឹកចេញបដូរទឹកឬក៏ផ្លាស់ទឹកធ
ធនាគារតាមបណ្ដាប្រទេសនីមួយៗគឺភាគច្រើនប្រើគោលនយោបាយការពារឬក៏គាំពារទៅលើសេដ្ឋកិច្ចរបស់ខ្លួនប៉ុន្តែធនាគារមួយចំនួនទៀតគឺវាមានឥទ្ធិពលខ្លាំងគោលនយោបាយធំៗរបស់ធនាគារមានតែពីរទេធំៗណាប៉ុន្តែត្រូវតែប្រើឲ្យត្រូវពេលបើប្រើខុសពេលគឺមានបញ្ហាដោយដែលលោកដូណាល់ត្រាំតែងតែរិះគន់ទៅលើការសម្រេចចិត្តរបស់ប្រធានធនាគារក៏ដែរទីមួយគឺការកាត់បន្ថយអត្រាការប្រាក់ដែលហើយនិយាយថាគោលនយោបាយបន្ទុកថយរូបិយប័ណ្ណតែកាត់បន្ថយអត្រាការប្រាក់គៀកសរោដោយសហរដ្ឋអាមេរិកគ្រប់ធ្វើលុយងាយស្រួលបោះពុំលុយចាក់សាច់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចអាហ្នឹងនៅពេលដែលសេដ្ឋកិច្ចធ្លាក់គេធ្វើរូបមន្តហ្នឹងតែនៅពេលដែលសេដ្ឋកិច្ចរងផលប៉ះពាល់តាមរយៈទេពផលណាពួកគេដំឡើងអត្រាការប្រាក់ហ្នឹងគឺជារូបមន្តពីរដែលធនាគារកណ្ដាលជំនួយពិភពលោកគេតែងតែធ្វើនៅក្នុងពេលបច្ចុប្បន្នសេដ្ឋកិច្ចកំពុងតែធ្លាក់ការរងចាំមើលការកាត់បន្ថយអត្រាការប្រាក់គឺជារឿងដែលគេកំពុងតែទន្ទឹងមើលដូចគ្នាដែរកាលពីហ្នឹងធនាគារមានជំរើសមួយទៀតតេតើជាមួយនឹងគោលនយោបាយជួយគឺការផ្ដល់ប្រាក់កម្ចីចុងក្រោយទៅដល់ធនាគារធំៗនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនដើម្បីផ្ដល់នៅជំនួយកម្ចីដែលចាក់បញ្ចូលសាច់ប្រាក់ដូចក្នុងប្រទេសកម្ពុជាអញ្ចឹងយើងឃើញថារដ្ឋាភិបាលបានប្រើកញ្ចប់ជំនួយថវិការរហូតដល់ទៅ 1000 លានដើម្បីចាក់បញ្ចូលសាច់ប្រាក់នេះព័ត៌មានពីម្សិលថ្ងៃណាហើយកន្លងទៅយើងឃើញរដ្ឋាភិបាលក៏បទូបថយជាមួយនឹងគោលនយោបាយប្រាក់តម្កល់របស់ធនាគារពាណិជ្ជរួមជាមួយនឹងការប្រើប្រាស់នៅប្រាក់បញ្ញើរបស់អ្នកផ្ញើចូលក្នុងធនាគារភាគរយដើម្បីធ្វើឲ្យធនាគារទាំងអស់ហ្នឹងគាត់មានលទ្ធភាពផ្ដល់ប្រាក់កម្ចីងាយស្រួលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចអាហ្នឹងគឺជាគោលនយោបាយដែលវាសំខាន់ណាស់សម្រាប់ធនាគារជួយទៅដល់សេដ្ឋកិច្ចជាពិសេសគឺធនាគារជុំវិញពិភពលោកនៅក្នុងពេលបច្ចុប្បន្នកំពុងតែដំឡើងអត្រាការប្រាក់ណាស្ថិតនៅក្នុងការរក្សាអត្រាការប្រាក់ឬក៏ដំឡើងប្រសិនបើមានការដំឡើងយើងដឹងថាតម្រូវការរបស់ពិភពលោកនឹងធ្លាក់ចុះជាមិនខានទេអញ្ចឹងនេះគឺជាអ្វីដែលយើងកំពុងតែរងចាំមើលបន្តទៀតប៉ុន្តែបើសួរថាវានឹងរងចាំរហូតដល់ឆ្នាំណានេះជាសំណួរដែលពិបាកឆ្លើយពេលខ្លះការធ្វើឲ្យសេដ្ឋកិច្ចជាប់គាំងឬក៏ការបង្កើតវិបត្តិសេដ្ឋកិច្ចគឺជាការ reset ឬក៏ការចាប់ផ្ដើមថ្មីនៃគោលនយោបាយរបស់រដ្ឋមួយក៏ថាបានផងដែរចូលដល់សំណួរទី3សំណួរនេះគាត់សួរខ្ញុំថាគួរតែទុកលុយខ្មែរឬក៏លុយដុល្លារទំនងជាគាត់បានស្ដាប់ព័ត៌មានតែជាមួយនឹងការវិតម្លៃអតិផរណារបស់ប្រទេសកម្ពុជាការឡើងរហូតដល់ទៅ 5.6% របស់ IMF ក្នុងនេះមានរឿងពីរណាបើសិនយើងឈរថាធម្មតានៅពេលដែលអតិផរណាកើនឡើងមានថាលុយរបស់យើងចុះថោកអានឹងជារឿងធម្មតាតែបើយើងយកប្រាក់ដុល្លារយកមកធៀបជាមួយនឹងអតិផរណារបស់យើងឬក៏យកលុយខ្មែរមកធៀបជាមួយនឹងអតិផរណារបស់យើងវាជារឿងមួយដែលយើងត្រូវគិតសម្រាប់បច្ចុប្បន្ននេះលុយដុល្លារកំពុងតែកើនឡើងបន្ទុករបស់វាកំពុងតែកើនឡើងហើយលុយដុល្លារកំពុងតែខ្លាំងប៉ុន្តែលុយខ្មែរក៏ខ្លាំងដូចគ្នាដែរដោយសារតែគោលនយោបាយនៃការកាត់បន្ថយការប្រើប្រាស់លុយដុល្លារនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាសម្រាប់ការឡើងនៃអតិផរណា 5.6% បើយើងនិយាយទៅសេដ្ឋកិច្ចរបស់យើងពឹងទៅលើប្រាក់ដុល្លារយើងនាំចូលគឺទូទាត់ជាប្រាក់ដុល្លារទេអញ្ចឹងអាចចំណុចថាលុយដុល្លារលុយខ្មែរទៅលើបញ្ហាអតិផរណានៅក្នុងពេលបច្ចុប្បន្ននេះពិបាកក្នុងការយកមកគិតអ្វីដែលយើងគួរតែគិតគឺតេតឹងជាមួយនឹងតើបច្ចុប្បន្នបើសិនយើងនិយាយទៅទុកលុយខ្មែរដូចឡើយយើងនិយាយអំពីការសន្សំលុយឯងតើបច្ចុប្បន្នអត្រាការប្រាក់របស់ធនាគារដែលធនាគារកម្ពុជាក៏ផ្ដល់ឲ្យណាតើអត្រាការប្រាក់ fixed deposit ដែលយើងយកបញ្ញើនៅក្នុងរយៈពេលវែងណាតើការផ្ញើប្រាក់ជាលុយដុល្លារបានអត្រាការប្រាក់ខ្ពស់ជាងឬក៏លុយខ្មែរបានអត្រាការប្រាក់ខ្ពស់ជាងដូចនេះមួយណាខ្ពស់ជាងយើងសន្សំលុយនឹងមួយទៅអាហ្នឹងចំណុចទី1ចំណុចទី2គឺតេតិនជាមួយនឹងតម្រូវការនៃការប្រើប្រាស់របស់យើងបើសិនមកយើងជាអ្នករស់ស៊ីយើងប្រើប្រាស់លុយដុល្លារច្រើនគឺគួរទុកដោយលុយដុល្លារហើយប៉ុន្តែបើសិនជាយើងមិនមែនជាអ្នករស់ស៊ីទេយើងមិនមានការជួញដូរឲ្យប្រើប្រាស់លុយបៃប័ណ្ណដុល្លារដើម្បីនាំចូលទំនិញទេយើងមើលតែទំហំនៃអត្រាការប្រាក់ដែលគេផ្ដល់ឲ្យទៅយើងយកអត្រាការប្រាក់ណាខ្ពស់ទៅវាចំណេញហើយអាហ្នឹងតើដល់ជាមួយនឹងលុយដុល្លារនិងលុយខ្មែរបន្តមកយើងមានការចូលរួមពីប្រិមិត្តមួយដែលគាត់មានឈ្មោះថាផាន់ច័ន្ទ8ដើមនិងលេខ8គាត់និយាយពីសេដ្ឋកិច្ចរបស់យើងណាដល់ចំនឹងថាសេដ្ឋកិច្ចយើងដើរខ្លាំងឬមិនដើរខ្លាំងមើលតែវិស័យសំណង់ទៅដល់ណាបើសិនបើវិស័យសំណង់មានហាងឆេងមានសេដ្ឋកិច្ចដែរសម្រាប់ការសម្គាល់បែបហ្នឹងគឺអត់ខុសទេប៉ុន្តែគ្រាន់ថាមិនមែនវិស័យសំណង់ជាអ្នករុញច្រានសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាប៉ុន្តែសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាជាអ្នករុញច្រានវិស័យសំណង់នៅពេលដែលសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាតាក់ទាញទុនវិនិយោគបានច្រើនវិស័យសំណង់ហ្នឹងក៏វាដោះដាដែរនៅពេលដែលលុយរាយឬក៏ប្រភពចំណូលបានចូលទៅដល់ម៉ាក្រូសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាការសាងសង់ផ្ទះការស្វែងរកទីលំនៅឋានថ្មីការទិញដីឡូហ្នឹងក៏វាកើនឡើងផងដែរអញ្ចឹងចំណុចនេះសូមបញ្ជាក់ណាមិនមែនវិស័យសំណង់រុញសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាទេប៉ុន្តែប្រទេសកម្ពុជាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាជាអ្នកដែលរុញវិស័យសំណង់
ប៉ុន្តែការសម្គាល់ថាសេដ្ឋកិច្ចរបស់យើងល្អមិនល្អដោយបន្តទៅលើវិស័យសំណង់ហ្នឹងគឺអត់ខុសទេយើងអាចមើលបាននៅក្នុងករណីវិស័យសំណង់មានការរីករាលដាលមានថាលុយនៅក្នុងសេដ្ឋកិច្ចរបស់យើងក៏វាច្រើនដែរព្រោះប្រទេសកម្ពុជារបស់យើងទាំងប្រជាជនក៏មានសុទ្ធិនិយមទៅលើវិស័យសំណង់និងសេដ្ឋកិច្ចផ្នែកអចលនទ្រព្យហើយបើសិនបើសេដ្ឋកិច្ចរីកចម្រើនតម្រូវការតាមរយៈអ្នកវិនិយោគធំមកពីបរទេស FDI ហ្នឹងក៏វាសម្បូរដូចគ្នាដែរអញ្ចឹងការសង្កេតហ្នឹងវាអត់ខុសទេតែគ្រាន់ថាកុំឲ្យយល់ច្រឡំថាវិស័យសំណង់ជាកត្តាលិកនៃការជំរុញសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាការចូលរួមរបស់ប្រិយមិត្តចុងក្រោយដែលគាត់មានឈ្មោះថាហេងប៊ុនគៀតខុសត្រូវក៏អធិស្ឋានគាត់និយាយពីអង្គការដែលក៏អបព្រមវិនិយោគទៅលើវិស័យឧស្សាហកម្មគិតទៅរឿងដីធ្លីអញ្ចឹងខ្ញុំចង់ជម្រាបជូនថាចេះធម្មតាអ្នករស់ស៊ីគឺគិតអំពីផលចំណេញណាអ្នកណាក៏ដូចគ្នាដែរហើយអ្នកដែលធ្វើបុណ្យបានលុះត្រាតែមានថវិកាក្នុងការធ្វើបើសិនជាយើងអត់មានថវិកាក្នុងការធ្វើទេយើងអាចខ្លាចជាតួអង្គពីរទី1គឺអ្នកអត់បានទៅធ្វើបុណ្យទី2គឺជាអ្នកដែលគេយកមកផ្សាយបុណ្យតាមរយៈការគេធ្វើទានចំពោះយើងដូចគ្នាដែរការវិនិយោគដូចគ្នាដែរនៅក្នុងស្រុកខ្មែរការវិនិយោគមានភាពស្មុគស្មាញច្រើនណាមិនមែនមានភាពងាយស្រួលដូចយើងគិតទេជាពិសេសគឺតែទៅជាមួយនឹងការបើកឧស្សាហកម្មមួយឬក៏ផលិតមួយដែលនិយាយពីខ្សែសង្វាក់ផលិតកម្មមួយទាំងមូលនៅក្នុងការគ្រប់គ្រងខ្សែសង្វាក់ផលិតកម្មបង្កើតឲ្យគ្រប់គ្រងស្វែងយល់ឲ្យសិក្សាឲ្យធ្វើឲ្យត្រូវស្តង់ដារហើយហ្នឹងរឿងទី1រឿងទី2គឺទៅហោះមួយនៅក្រៅប្រទេសនោះទៅហោះមួយក្រៅប្រទេសធៀបជាមួយនឹងយើងទៅចាប់ដើមថ្មីថ្មោងគឺពិបាកហើយបើសិនលក់នៅក្នុងស្រុកយើងចាញ់គេទៅទៀតព្រោះតម្លៃដើមរបស់យើងផលិតនៅហើយលក់នៅក្នុងស្រុកព្រោះផលិតឡើងតម្លៃដើមរបស់យើងវាថ្លៃជាងគេហើយវិស័យធម្មពលរបស់យើងគឺពឹងផ្អែកទៅលើគេទាំងស្រុងណាស្ដាប់ម្ដងទៀតណាវិស័យធម្មពលរបស់យើងគឺពឹងផ្អែកទៅលើគេទាំងស្រុងនាំចូលប្រេងរហូតដល់ប្រទេសថៃនិយាយថាបិទឈប់លក់ប្រេងខ្វះស្លាប់ណាយើងនាំចូលវិស័យធម្មពលយើងនាំចូលតាមរយៈថៃតាមរយៈវៀតណាមហើយអគ្គិសនីរបស់យើងក៏យើងនាំចូលដែរណាអាហ្នឹងគឺវិស័យធម្មពលរបស់យើងអត់ឯករាជ្យទេអញ្ចឹងការផលិតថ្លៃដើមរបស់យើងខ្ពស់ថ្លៃដឹកជញ្ជូនហ្នឹងក៏ខ្ពស់ទៀតអញ្ចឹងភាពស្មុគស្មាញមិនទាន់គិតទៅរឿងទៅដល់រ៉ូម៉ូយផងបើមិនជារ៉ូម៉ូយទេហៅទៅនេះអញ្ចឹងការលក់ណាមានតម្រូវការនៅក្នុងស្រុកស្រាប់ហើយមិនសូវមានភាពស្មុគស្មាញណាការផលិតដែលគ្មានភាពស្មុគស្មាញវិស័យដីធ្លីហ្នឹងហើយអង្គការគាត់យកលុយស្រួលហ្នឹងយើងអាចបន្ទប់គាត់បានសូម្បីតែវិស័យកសិកម្មក៏មិនសូវមានអ្នកធ្វើដែរព្រោះវាស្មុគស្មាញហើយមិនមានការគាំពីផងដែរណាអញ្ចឹងរឿងរ៉ាវដែលយើងចង់បន្ទប់គេក៏បន្ទប់មិនបានដែរព្រោះអ្នកណាក៏ចង់បានប្រាក់ចំណេញដែរអ្នកណាក៏ចង់រកស៊ីនៅក្នុងរបស់សួរដែរពេលខ្លះអភិបាលកិច្ចរបស់យើងមិនសូវល្អណាអានោះយើងបន្ទោសអ្នកដែលគាត់រកស៊ីហ្នឹងក៏ពិបាកដែរដូចមួយថ្ងៃមុនយើងឃើញមានអ្នកសហគ្រិនមួយគាត់និយាយពីការផលិតសាប៊ូឆ្លងកាត់9ក្រសួងហើយការពិតវិញចឹងមែនឆ្លងកាត់9ក្រសួងហើយបើអាហ្នឹងការផលិតចាការផលិតហ្នឹងឆ្លងកាត់9ក្រសួងស្មុគស្មាញខ្លាំងណាដោយសារក្រសួងយើងមានច្រើនពេកដូចគេលើកឡើងមួយថ្ងៃហ្នឹងក៏មានអ្នកលើកឡើងដែរថាក្រសួង3គួរធ្វើការតែមួយគ្នាណាក្រសួងកសិកម្មក្រសួងធនធានទឹកនិងក្រសួងអភិវឌ្ឍជនបទ3ហ្នឹងវាគួរតែនៅជាមួយគ្នាប៉ុន្តែវាបែកគ្នាគេនិយាយថាអភិវឌ្ឍបន្លាយអស់មក20លាន30លានតែអត់ទឹកព្រោះអាហ្នឹងការងាររបស់ក្រសួងធនធានទឹកហ្នឹងភ្លៀងខែវស្សាជោគជាំអញ្ចឹងណាវារហូតដល់មានទឹកចំនួនទៅទៀតដល់ពេលខែប្រាំងអត់ទឹកនៅពេលកសិករស្រែកទៅក្រសួងកសិកម្មគាត់និយាយថាហ្នឹងការងាររបស់ក្រសួងធនធានទឹកអានោះគឺបែបហ្នឹងគេលោតរដ្ឋគេមានហេតុផលល្អច្រើនយ៉ាងហ្នឹងឬក៏មានរឿងធ្វើដែលស៊ីជម្រៅឬក៏មានប្រព័ន្ធលើសហ្នឹងអញ្ចឹងណាយើងយកមកនិយាយទៅវាអត់ត្រូវអានេះគាត់តែគេនិយាយមួយផ្នែកតាម100%ខ្ញុំឲ្យ90%គេនិយាយទៅ10%ទៀតតើស្ដាប់គាត់វាមានរឿងល្អក្នុងការស្ដាប់ការចាស់ជជែកគ្នាដើម្បីបង្កើតបានជាគំនិតនៅក្នុងផ្នែកគំនិតរបស់ពលរដ្ឋខ្មែរពីបន្តិចទៅបន្តិចពីបន្តិចទៅបន្តិចណាយើងនឹងមានភាពរីកចម្រើនក្នុងការឆ្លុះបញ្ចាំងអំពីការងាររបស់ប្រទេសជាតិរបស់យើងឬក៏សេដ្ឋកិច្ចរបស់យើងកាន់តែរីកចម្រើននេះគ្រាន់តែជាការពិភាក្សាគ្នាហើយទស្សនៈទាំងអស់អាចមានត្រូវនិងខុសការឆ្លើយសំណួរទាំងអស់វាគួរតែមានភាពខ្វះខាតគ្មានការចម្លើយណាដែលល្អទេកុំភ្លេចស្វែងរកចម្លើយសម្រាប់ខ្លួនឯងផងនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបានសូមអរគុណសូមជម្រាបលា